បាទយើង រត់ដល់ហើយអូយស្អាប់អ្នកទាំងអស់គ្នាឥឡូវយើងមកដល់ភ្នំខ្ពស់ជាងគេលំដាប់ទី2នៅស្រុកខ្មែរហើយគឺភ្នំសំកុសវត្តទឹកធំហ่ะអូអានេះច្រើនណាស់ពូខ្ញុំសុំអាហ្នឹងតិចមកអូយអ្នកទាំងអស់គ្នាពពកច្រើនណាស់ម៉ែអើយអូស្អាតណាស់ម៉ែអូយអូស្អាតមែនទែននេះអ្នកទាំងអស់គ្នានេះអូយមកខំបំណងណាអូយអូយស្អាតខ្លាំងណាស់នៅពីក្រោយពពកដ៏ស្រស់ស្អាតនេះពួកខ្ញុំឡើងមកម៉ែទីដេញចុយម៉ែអូអ្នកទាំងអស់គ្នាដើមឈើនេះធំហ៎អោបគ្នា5 6នាក់ក៏អត់ជុំទេឡើងសលឹមហ្មងអូអែមសួស្តីអ្នកទាំងអស់គ្នានេះជាវីដេអូដែលខ្ញុំឡើងទៅកាន់ភ្នំសំកុសអញ្ចឹងជាដំបូងឥឡូវខ្ញុំនៅផ្ទះរបស់បងប៉ៅហេងហើយយើងនៅជួបជាមួយនឹងអ្នកនាំផ្លូវក៏ទៅជាមួយគ្នាចំនួន2នាក់ហើយសមាជិកដែលចូលរួមរបស់ខ្ញុំថ្ងៃហ្នឹងគឺមានតែ3នាក់ទេមានបងឆេងហើយនិងបងសមាលៀបអញ្ចឹងឥឡូវយើងមកដល់ហ្នឹងជាហ៊ានដំបូងគឺយើងត្រូវការលេខអីវ៉ាន់ហើយជាមួយនឹងរៀបចំសម្ភារៈសម្រាប់ប្រើប្រាស់ផ្ទាល់ខ្លួនហើយនឹងទឹកសម្រាប់យកទៅញ៉ាំនៅលើភ្នំបងសុំឈ្មោះបងម្ដងទៀតបងឈ្មោះអីដែរ មកហ៊ីង ហ៊ីងបងហ៊ីងហើយនេះបងហៀង ខ្ញុំឈិង នេះបងឆេងហើយនេះបងលៀប វាអូនទៅដែរមែន ហើយនេះធៀបបងអត់ទៅទេណាហើយចឹងហើយយ៉ាងណាយើងត្រូវតែប្រាប់អ្នកអីចឹង ហ្នឹងហើយ OK មានតែយើងហប់នៅលើ សួស្តីទៅកាន់អ្នកទាំងអស់គ្នាម្ដងទៀតនេះជាវីដេអូដែលយើងឡើងទៅភ្នំសំកុសហើយឥឡូវយើងកំពុងតែធ្វើដំណើរតាមផ្លូវហើយយើងទៅបងប្រុសជាអ្នកនាំទៅនេះគាត់ ហើយឥឡូវពងដើរ direct ទៅអញ្ចឹងរហូតរហូតឡើងទៅដល់តំណាក់មួយទៀតបានយើងសម្រាកបន្តិចសិនឥឡូវម៉ោងដែលខ្ញុំចេញមកហ្នឹងម៉ោង10 15នាទីអីហ្នឹងបាទយើងចាប់ផ្ដើមចេញមកហើយទ្រាំទៅដល់ប្រហែលម៉ោងប៉ុន្មានទេបងហ្នឹងហើយ លឿនប៉ុណ្ណាប្រហែលជាម៉ោង អូមកប្រហែលជាល្បឿនប៉ុណ្ណេះទេម៉ោង5យើងដល់យ៉ាយ៉ាបង 5តែបើ អ្នកនរគ្នាឥឡូវយើងមកដល់អូភ្លឹងឆេះហើយយើងត្រូវឆ្លងកាត់អូហ្នឹងទៅมันឆ្ងាយមែនទេឥឡូវមកល្មមដែរហើយបងក៏យកម៉ូតូមកមួយដែរដើម្បីឆ្លងទៅទៅដល់ត្រើយខាងនោះมันយើងទុកម៉ូតូ មិនអរ៉ាល់ឥឡូវមិនចឹងបាក់បៀចុចបែកទៅមកពាក់កណ្ដាលហ្នឹង អត់បាន1%បង ចែកបែកកណ្ដាលកណ្ដាលដែរណា បែកតាំងដៅទី អ្នកទាំងអស់គ្នាអានេះក្លឹមម្រះព្រៅឈ្ងុយអូឈ្ងុយលកអូបនេះដើមវាផាត់ហើយឈ្ងុយอยู่ដែរដូចប្រេងកាឡា អាឈ្ងុយសួស្តីអ្នកទាំងអស់គ្នាយើងមកដល់ដំណាក់ទី1ហើយតែចាំមើលជាក់ស្ដែងហ្នឹងនេះដឹងបានឡើងដំណាក់ទី2អត់ទេព្រឹកដល់ល្ងាចនេះប្រហែលជាអាចឡើងស្អែកហើយមើលទៅ ទៅដល់តំណទី2យកជ្រៅទៅបាទតំទី1ចាំតែចាំ អូអាផ្លោះចយវាឡើងមកនេះហ៎ឡើងមកកាបូបខ្ញុំនេះបាទមិញបែរឡើង5 6ទៀកច្រើនចយយាយ ដោយសារតែយើងឡើងអត់ទាន់ដល់ថ្នាក់ទី2ទេអញ្ចឹងបងក៏សម្រេចចិត្តថាឲ្យសម្រាប់នៅដំណាក់ទី1ដើម្បីហូបបាយហើយព្រឹកឡើងម៉ោង4ប្រហែលជាយើងងើបទៅពីព្រលឹមដើម្បីបានទៅមើលពពកនៅពេលព្រឹកហ្នឹងហើយវ៉ាវបាយមកជាហៀងចិត្តឆ្អិនហើយនៅស្ងោថ្ងៃនេះស្ងោជ្រូកមាន់មែនបង បងខ្ញុំឃើញអីគេអង្គើអង្គើហ្នឹងត្រី ឡើងចុងភៅទៅអីនេះចុងភៅថ្ងៃនេះធ្វើអីគេចុងភៅចុងភៅធ្វើអីហូប ជក់មក ដល់យើងដល់ម៉ោងបាយហើយ ទឹកបាយ ទឹកញ៉ាំបង ទឹកកលេ នេះពូពូទៅមករៀបចំឲ្យមិញតែជម្រាបទោះបាយហូបទាំងអស់គ្នា អាយើងហូបបាយហូបបាយហូបបាយ ទឹកមិញ ស្ងោមាន់មិញអញកង់វិញនេះស្ងោមាន់ខ្ញុំអ្នកស្ងោនេះជាតិចុយម៉ែជាតិអ្នកទាំងអស់គ្នាឥឡូវដោយសារតែយើងហូបអីហើយហើយយើងត្រូវសារៈពីប្រលប់បន្តិចដើម្បីព្រឹកស្អែកនេះខ្ញុំងើបទៅម៉ោង4ដើម្បីធ្វើម៉េចឲ្យបានទៅដល់កំពូលបដ ாய் ចឹងបើសិនជាអត់ងើបពីម៉ោង4ទៅទេប្រហែលជាទៅអត់ទាន់ទេ។ ចឹងមិនចង់ឲ្យ fail ចឹងធ្វើសម្រាប់នៅហ្នឹងហើយហើយពីព្រលឹមมันងើបម៉ោង4ហ្នឹងទៅយក direct ទៅដល់លើកំពូលហ្មងចឹងមានតែប៉ុណ្្នឹងឯងហើយខ្ញុំសម្រាប់សិនហើយ bye bye តើសួស្តីអ្នកទាំងអស់គ្នាឥឡូវម៉ោង4នាទី4 4 10នាទីហើយឥឡូវយើងចាប់ផ្ដើមងើបឲ្យរៀបចំឡើងទៅឋានៈទី2ហើយហួសបន្តទៅកំពូលបណ្ដោយដើម្បីទៅមើលពពកមើលអាប់នៅហ្នឹងអ្នកនរគ្នានៅឡើងមុខមានឈើបាក់ធំមែនឈើបាក់ឡើងធំហ្មងឡើងរួចអត់ពូចាហៀងបានហើយឈើឡើងប៉ុណ្ណានេះ វ៉ាឡើងងឹតមុខខ្ញុំទៀតនេះអើមិញដល់ទីក្រុងទៀកមិញអើស្អាទៀកបើមើលមិនឃើញចែកខ្ញុំដល់នោះខ្ញុំក៏មើលឃើញ អស់ ពោកាប់មួយទៀត បដៅទឹកពូមកនោះតបហើយឈប់ឈប់ឆ្ងាញ់ជាតិមក ចាប់លងឹតនេះចូលនេះអូមកចេញដាក់ឲ្យវត្តទឹកអែមកអូអានេះច្រើនណាស់ពូខ្ញុំសុំអានឹងតិចមកបានហើយមកចេញកាន់កាន់ទៅសាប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 ់ពូកាប់ម្ដងទៀតចាំតិចចាយកុំបានទេឡើងលើថ្នាក់បេះគេពូកាខ្ញុំបដាបេះកាតាមនេះមកដល់នឹងហ្មងចាប់តិចលុកច្រើនណាស់ធ្លាក់អូអ្នកនរដើមឈើនេះធំហ៎អោបគ្នា5 6នាក់ក៏អត់ជុំទេឡើងសលឹមហ្មងអូអែមកប់ធំមើលនៅស្លែស្លែចង់មកទឹកធំមកពូមែនអត់អូខែដើមគេពូដើមបៀកដើមក្តៀកក្តៀកអូធំហ៎ធំមែនបងប្អូនវត្តទឹកធំហ៎ទៅកាប់ដល់កាប់ដល់វត្តទឹកអាជាតិអូសរុងអ្នកនរនេះរុងទៅជប់ខ្ញុំជប់មកសិននេះរុងអូយើងជិតមកដល់តាំងទី2ហើយអ្នកនេះខ្ញុំអត់ខ្យល់ទៀតណានិយាយអត់សូវលឺយ៉ាជំរាបតែរីកក្នុងការដើរកំសាន្តមួយនេះមើលនេះមើលអូអែមមកពូអាអូនេះហូរទៅដល់ណាខ្លះ ហូរទៅកោះកុង ហូរធ្លាក់ទៅដល់កោះកុង បាទអានេះហូរទៅកវាញ អូអានេះធ្លាក់ទៅកវាញយើងវិញអូ បាំងច្រឡំតែបន្តិច គ្រាន់តែច្រឡំនេះអូអ្នកនរគ្នាគិតមើលទៅដឹងយ៉ាងណានេះទឹកប្រហែលជាបើខែទឹកខ្លាំងឡាកើតទេព្រោះមែនទេអូមកផ្លេតទៅអូអ្នកទាំងអស់គ្នាយើងមកដល់ដំណាក់ទី2ហើយអូយើងដល់ដំណាក់ទី2ហើយអូអូហាត់អូម៉ែមកឈិញចុយមកច្រើនណាស់ឈិញអើយចុយមកយកមកកាត់ភ្លៀងចឹងមែនណាមែនណាអូដល់កហើយនោះនោះម៉ែគិនជើងនោះវើកអើយបងបោះទៅក្រោយនោះបងបោះមកនេះ បាទ ឥឡូវយើងស្ថិតនៅដំណាក់ទី2ហើយដំណាក់ទី2កន្លែងនេះគឺជាកន្លែងទឹកធ្លាក់នោះយើងចាំខ្ញុំថតឲ្យមើលនេះមានទឹកធ្លាក់នៅនឹងមួយអែមមែនតើអាចមុជទឹកមើលអីនៅនឹងបានអែមជាតិណាបងប្អូនអើយមកដល់ហើយហើយគោលបំណងខ្ញុំលើកនេះគឺទៅមើលពពកទៀតហើយខ្ញុំចូលចិត្តការមើលពពកអូយអ្នកទាំងអស់គ្នាពពកច្រើនណាស់ម៉ែអើយអូស្អាតណាស់ម៉ែអូយអូស្អាតមែនតើនេះអ្នកទាំងអស់គ្នានេះអូយមកខំបំណងណាអូយអូយស្អាតខ្លាំងណាស់អ្នកទាំងអស់គ្នាខ្ញុំមកមើលពពកហើយមកសនឯអែមខ្លាំងពពកចោះមកច្រើនមែន។ អូខ្ញុំ unexpect ថាអត់មានទេណាដំបូងខ្ញុំខាត់គេថាខ្ញុំមក late ណាតែមកខ្ញុំដល់ម៉ោង7 10នាទីជាងមកដល់នេះមិនដឹងថាអូយស្អាតខ្លាំងណាស់ស្អាតមែនតើនៅពីក្រោយពពកដ៏ស្រស់ស្អាតនេះពួកខ្ញុំឡើងមកម៉ែទីដេញចុយម៉ែ តែអីដែលយើងបងទុកឥឡូវវាបានសម្រេចដោយសេចក្តីប្រាថ្នាវីដេអូនេះផ្ញើជូនដល់ហ្វីជាពិសេស ខ្ញុំមកតាមមួយថ្ងៃខ្ញុំនិយាយមែនមកតាមមួយថ្ងៃនេះ ILC គិតបបួលមកហើយបថយមក3នាក់បងមកតែ3នាក់ហើយ guide 2នាក់ទៀតតែយើងបានមកដូចបំណងហើយពិតជាស្អាតមែន អ្នកចង់បែបអភិជនក៏មានដែរតម្លៃមានសិនជាក់មាន អែមណាស់អ្នកទាំងអស់គ្នា OK បាត់បាត់ អូក្តៅយើងញ៉ាំកាហ្វេហើយតិចទៀតយើងឡើងទៅកន្លែងទៅលើភ្នំកំពូលហ្មងកំពូលភ្នំហ្មងដើម្បីទៅមើល view នៅក្នុងម្ដងទៀតចាំមើលថាមានអីខ្លះចឹងណាព្រោះខ្ញុំអត់ដែលបានឡើងទេខ្ញុំអត់ដែលដឹងទេចាំមើលជាក់ស្ដែងថាមានទេសភាពយ៉ាងណាដែរបាទអ្នកនរគ្នាឥឡូវយើងធ្វើដំណើរឡើងទៅកំពូលភ្នំដើម្បីមើលទេសភាពនៅលើហ្នឹងថាវារសជាតិយ៉ាងណាព្រោះថាតែ1ម៉ោងឯងទៅវិញទៅមកអញ្ចឹងមួយជើងប្រហែលជាកន្លះម៉ោងចឹងចាំមើលជាក់ស្ដែងអ្នកនរគ្នា បោះគេយាយចិត្តមែនតែចិត្តនឹងចិត្តចង់ដាច់ខ្យល់នេះបងប្អូនយើងឡើងមកតំណាក់ទី2ឃើញផ្លែប៉ប៉ុនអូយធំហ៎ហើយច្រើនមែនទែនផ្លែវាម៉ែធំជាងមេជើងចង់ប៉ិនកដៃហ៎ផ្លែធំមែនអូនោះតុងជាតិអតែយើងរត់ដល់ហើយអូយស្អាប់មកទៅជាក់ចៃហើយហោនេះគ្នាយើងមកដល់ហើយនេះអឺទីបំផុតភ្នំសំកោអូយអ្នកទាំងអស់គ្នាឥឡូវយើងបានឡើងមកដល់ភ្នំសំកោហើយកម្ពស់1717ម៉ែត្រហើយយល់ថាអាប់គុកកន្លែងមកល្ងឹតឆឹងនេះមើល រយៈពេលម៉ោងតែ9 អូយឥឡូវយើងមកដល់ម៉ោង9មិញហ្នឹងម៉ោង9:45នាទី រដងម៉ោង អូយតែអ្នកទាំងអស់គ្នា អូឈឺសាហាវ បាយចិត្តណាបាយចិត្តណា នេះ guide lucky មក គេជាមួយនេះពូ អរគុណពូមែនតើដែលចំណាយពេលចំពេលជុំអញ្ចឹងនាំខ្ញុំឡើងឲ្យស្គាល់ទូស្រាយផ្លូវ OK ទូចិត្តបាត់ អ្នកទាំងអស់គ្នាបើសិនជាចង់មកលេងកុំភ្លេចតាក់ទងពូព្រោះអីដោយសារតែពូគាត់មានជំនាញច្បាស់លាស់ក្នុងការរៀបចំកន្លែងទីតាំងឲ្យយើងគេងកន្លែងញ៉ាំកន្លែងអីធ្វើតំណាក់សិតតែគាត់ដឹងទាំងអស់អញ្ចឹងអ្នកទាំងអស់គ្នាអាចតាក់ទងទៅគាត់បានចាំខ្ញុំដាក់លេខនៅក្នុងវីដេអូខាងក្រោមនៅក្នុង comment តាមពួកខ្ញុំថតអ្នកទាំងអស់គ្នាខ្ញុំបានមកដល់កំពូលភ្នំសំកោះហើយកម្ពស់1717ម៉ែត្រអូទេសភាពស្អាតមែនតើជុំវិញហ្នឹងនិយាយរួមស្អាតហ្មងតែពិបាកមកតិចអញ្ចឹងយើងច្រឡែងឲ្យខ្លួនឯងឥឡូវសំបសអនុស្សាវរីយ៍មួយនៅនេះអ្នកសាច់ហ្មងអ្នកស្រឡាញ់ព្រៃធម្មជាតិមើលតែអាយដឹងហើយ ស្រឡាញ់ធម្មជាតិអាវពណ៌បៃតង រៀនតាម idol ហ្វី idol outsider traveler bye bye អ្នកទាំងអស់គ្នាខ្ញុំចង់រៀបរាប់ពីដំណើរនៃការឡើងមកពីដំបូងរបស់ខ្ញុំដោយខ្ញុំឡើងមកដល់មុនដំបូងគេគឺខ្ញុំសម្រាប់នៅដំណាក់ទី1ដោយសារតែយើងមានបញ្ហាទី1មានភ្លៀងហើយដីល្អិលខ្លាំងអញ្ចឹងយើងអាចបុកឡើងមកដល់ដំណាក់ទី2ទេហើយអញ្ចឹងក៏យើងសម្រេចចិត្តថាសម្រាប់នៅដំណាក់ទី1ហើយបន្ទាប់ពីព្រឹកឡើងមកក៏យើងឡើងមកដល់ដំណាក់ទី2យើងមើលពពកនៅហ្នឹងហើយបន្ទាប់មកបានសម្រាប់បានកន្លះម៉ោងក៏យើងចាប់ផ្ដើមឡើងមកដល់កំពូលភ្នំបណ្ដោយអ្នកនរគ្នាឃើញទស្សនភាពបែបនេះគឺស្អាតមែនទែនហើយខ្ញុំ recommend មែនទែនសម្រាប់អ្នកទាំងអស់គ្នាយើងហើយណាស់ក៏ឡើងឲ្យបានម្ដងដើម្បី challenge ខ្លួនឯងទោះជាខ្ញុំមករៀង late តិចក៏ដោយប៉ុន្តែខ្ញុំនៅ commitment ខ្លួនឯងថាធ្វើយ៉ាងណាគឺត្រូវតែឡើងឲ្យដល់ព្រោះខ្ញុំបានមកដល់នេះហើយគ្រាន់តែនិយាយក៏ហុយសែង Goodbye អ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយខ្ញុំនឹងរកទីតាំងផ្សេងៗឲ្យអ្នកទាំងអស់គ្នាបានស្គាល់បន្តទៀត។ Okay, bye bye.